បាទស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបក្រពេលនេះវិលមកជួបគ្នាជាថ្មីម្ដងទៀតជាមួយនឹងព័ត៌មានសង្គមខ្លីក្រោមចំណងជើងថាពិតជាគួរឲ្យគោរពណាស់អាចារ្យដំហ៊ុនម៉ាណិតដែលជាថ្នាក់ដឹកនាំពេលថតរូបជាមួយតារាកំ plaign និងសម្ដែងនីតិរដោយអាចារ្យដំសុខចិត្តលោកចង្គង់ថតរូបជាមួយនីតិរនៅមុខមហាជននិងយុវវ័នដោយមិនប្រកាន់ខ្លួនបើយោងទៅតាមករណី Facebook របស់បាទលោកហ៊ុនម៉ាណិតបានបង្ហោះសារថាពិតជាល្អខ្លាំងបំផុតចំពោះឯកឧត្តមហ៊ុនម៉ាណិតដែលជាថ្នាក់ដឹកនាំពេលថតរូបជាមួយតារាកំ plaign និងសម្ដែងលោកស៊ីវុទ្ធាបាត់ហៅនីតិរដោយឯកឧត្តមសុខចិត្តលោកចង្គង់បាទថតរូបជាមួយនីតិរនៅមុខមហាជនដោយមិនប្រកាន់ខ្លួនបកាយវិការដ៏ល្អកំរងបែបនេះគឺជាការចូលរួមចំណែកផ្ដល់គំរូដល់មន្ត្រីរាជការចំនួនក្រោយឲ្យចេះមានការគោរពគ្នាទៅវិញទៅមកបាទទោះបីបាទអ្នកនោះជាអ្នកមានអ្នកក្រល្អអក្រក់សខ្មៅទៀបខ្ពស់ឬជន់ពីខាងក៏ដោយហើយក្នុងនាមខ្ញុំបាទអឹមច ਵਾ ជាប្រធានក្រុមបាទសិល្បៈជួយសិល្បករកម្ពុជាបាទនឹងជាស្ថាបនិកភេកសិល្បៈកម្ពុជាសូមគោរពនិងកោតសរសើរនៃកាយវិការរបស់អាចារ្យហ៊ុនម៉ាណិតដែលគោរពបាទស្រឡាញ់សិល្បករនិងប្រជាពលរដ្ឋខ្មែរសូមជូនពរអាចារ្យមានសុខភាពល្អជោគជ័យសម្រាប់គ្រប់ភារកិច្ចអស្ចារ្យពរមានមួយនេះដែរគឺសូមចាប់តាមតបបាទចុងក្រោយសូមអរគុណទៅដល់ប្រិមិត្តបងប្អូនជាលោកតាទាំងអស់ដែលតែងតែចំណាយពេលតាមដានទស្សនាព័ត៌មានតាំងពីដើមរហូតដល់ចប់បាទយើងនឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងព័ត៌មានអាប់ដេតថ្មីៗជាបន្តទៀតសម្រាប់ពេលនេះរួមនេះសូមអរគុណសូមជម្រាបលា